ព្យាបាលជំងឺខ្សោយក្រលៀននិងជំងឺក្រលៀនរ៉ាំរ៉ៃជំងឺខ្សោយក្រលៀនវាធ្វើឲ្យអ្នកជំងឺពិសាបាយមិនបានធំក្លិនមាត់ក្អួតចង្អោរស្រកទម្ងន់កើតទឹកនោមផ្អែមហើមសាច់ការលើសសម្ពាធឈាមធ្ងន់ធ្ងរនិងហើមសួតដែលជាសញ្ញាត្រូវព្យាបាលជាបន្ទាន់ការខ្សោយតម្រងនោមគឺជាការបាត់បង់សមត្ថភាពរបស់តម្រងនោមភ្លាមៗក្នុងការបញ្ចេញទឹកនោមនិងរំអិលព្រមទាំងកាកសំណល់ជាតិពុលផ្សេងៗពីក្នុងឈាមវាធ្វើឲ្យអ្នកជំងឺពិសាបាយមិនបានធំក្លិនមាត់ក្អួតចង្អោរស្រកទម្ងន់កើតទឹកនោមផ្អែមហើមសាច់និងការលើសសម្ពាធឈាមធ្ងន់ធ្ងរនិងហើមសួតដែលជាសញ្ញាត្រូវព្យាបាលជាបន្ទាន់ការព្យាបាលត្រូវលាងឈាមហើយការលាងឈាមនេះគឺលាងជាតិពុលចេញពីក្នុងឈាមនិងយកជាតិទឹកខ្លះចេញពីក្នុងខ្លួនអ្នកជំងឺវិធីជួយព្យាបាលគឺស្លឹកញ8សន្លឹកយកស្លឹកខ្ចីល្មមនិងទឹកស្អាត1លីត្រយកវាទៅហាលនឹងខ្យល់ឲ្យស្ងួតបន្តិចព្រោះវាធ្វើឲ្យស្លឹកដែលហាលស្ងួតនោះមានប្រសិទ្ធភាពថ្នាំកាន់តែប្រសើរឡើងថែមទៀតកុំយកស្លឹកវាទៅហាលនឹងកម្ដៅថ្ងៃឬកម្ដៅក្នុងចង្ក្រានអគ្គិសនីពីព្រោះកម្ដៅខ្លាំងពេកវាធ្វើឲ្យបាត់បង់មេថ្នាំនិងប្រសិទ្ធភាពរបស់វាដាក់ដាំទឹក1លីត្រឲ្យពុះរួចដាក់ស្លឹកញចូលនិងបន្ថយភ្លើងរួចរំងាស់រយៈពេល10ទៅ15នាទីទុកវាឲ្យត្រជាក់សិនចាំផឹកតែនេះមានប្រសិទ្ធភាពត្រឹមរយៈពេល7-8ម៉ោងហើយអាចខ្លះសេបានសម្រាប់ផឹកបានតែមួយថ្ងៃទេត្រូវផឹកទឹកនេះ3ដងក្នុងមួយថ្ងៃម្ដង1កែវមុនពេលបាយរយៈពេល3ខែមិនត្រូវខកខាននោះទេតែនេះងាយស្រូបយកនៅពេលក្រពះទទេក្រោយផឹកបាន30ថ្ងៃត្រូវទៅឲ្យគ្រូពេទ្យពិនិត្យថាតើជំងឺបានធូរស្រាលឬអត់ហើយប្រសិនបើរោគសញ្ញានៅមានត្រូវនៅបន្តផឹកដដែលរហូតបាន3ខែត្រូវទៅពិនិត្យម្ដងទៀតនិងត្រូវបន្តផឹកដើម្បីឲ្យប្រាកដថាគ្មានរោគសញ្ញាណាមួយនៅសល់សូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាកល្បងនៅពេលដែលអ្នកមិនមានជម្រើសផ្សេង